សូមស្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ខ្មែរ Writing ថ្ងៃនេះយើងជួបគ្នាសារជាថ្មីម្ដងទៀតហើយហើយនៅក្នុងវីដេអូនេះគឺយើងបង្ហាញជូនទាក់ទងជាមួយនឹងឧទាហរណ៍ទី2នៃតែងសេចក្តីប្រធានបែបពន្យល់ការវីដេអូមុនយើងបានសិក្សាជាមួយគ្នារួចមកហើយនៅឧទាហរណ៍ទី1ហើយនៅក្នុងឧទាហរណ៍ទី2នេះយើងនៅតែលើកឡើងទាក់ទងជាមួយនឹងប្រធានពន្យល់ដដែលដើម្បីផ្សារភ្ជាប់ជាមួយនឹងទ្រឹស្ដីដែលយើងបានសិក្សារួចមកហើយហើយក៏ដូចជាដើម្បីឲ្យបងប្អូនអ្នកសិក្សាទាំងអស់ងាយយល់កាន់តែច្បាស់ឡើងទាក់ទងជាមួយនឹងតែងសេចក្តីប្រធានបែបពន្យល់នេះឥឡូវយើងមើលប្រធានប្រធានគេដាក់ថាលក្ខណៈជាតិនៃអក្សរសិល្ប៍ខ្មែរចារឹកអត្តសញ្ញាណជាតិខ្មែរចូលពន្យល់អញ្ចឹងគ្រាន់តែយើងឃើញពាក្យបង្កប់បញ្ជាថាចូលពន្យល់បែបនេះមានន័យថាជាប្រធានបែបពន្យល់ហើយអញ្ចឹងតាមដឹងប្រធានមួយនេះដូចជាធ្លាប់ចេញប្រឡងបាក់ឌុបនៅឆ្នាំណាមិនដឹងទេប្រហែលជាឆ្នាំ2014ប៉ុន្តែប្រធាននេះគឺជាប្រធានដែលល្អមួយអញ្ចឹងសង្ឃឹមថាតាមរយៈវីដេអូនេះមិនត្រឹមតែជួយពង្រឹងដើម្បីឲ្យយើងយល់តែងសេចក្តីបែបពន្យល់ទេហើយវាអាចថាជាវិញ្ញាសាមួយដើម្បីត្រៀមប្រឡងផងដែរឥឡូវយើងចូលទៅមើលសេចក្តីអធិប្បាយទាំងអស់គ្នាយើងចូលមើលក្នុង Word ទេដោយសារតែក្នុង PowerPoint slide នេះវាដាក់បានតិចពេកអញ្ចឹងពិបាកពន្យល់ឥឡូវយើងចូលទៅមើលទាំងអស់គ្នានេះយើងបានមកដល់ហើយឧទាហរណ៍ទី2ប្រធានគេដាក់ថាលក្ខណៈជាតិនៃអក្សរសិល្ប៍ខ្មែរចារឹកអត្តសញ្ញាណជាតិខ្មែរចូលពន្យល់យើងមើលសេចក្តីអធិប្បាយអញ្ចឹងនៅក្នុងនេះអត់អានប្រយោគទេគឺឆ្លៀតបំពេញសេចក្តីបន្ថែមខ្លះទៅលើអ្វីដែលយើងមិនបានប្រាប់នៅក្នុងវីដេអូមុនក៏ដូចជាបង្ហាញសម្រាប់បងប្អូនយើងដែលអត់ទាន់ស្គាល់ច្បាស់ថាណាជាលំនាំបញ្ហាណាជាចំណូលណាជាចំណោទបញ្ហាឥឡូវយើងមើលជាទូទៅក្នុងផ្នែកទី1ក្នុងតែងសេចក្តីខ្មែរក្នុងផ្នែកទី1ដែលយើងហៅថាសេចក្តីផ្ដើមនឹងវាមាន3ចំណុចអញ្ចឹងទៅលើអ្វីដែលបានសិលិចនេះគឺជាសេចក្តីផ្ដើមហីអញ្ចឹងយើងមើលលក្ខណៈទី1ចំណុចទី1គឺលំនាំបញ្ហាវណ្ណកម្មអក្សរសិល្ប៍ដែលជាសមិទ្ធផលប្រសូតចេញពីទឹកដៃឆ្នៃប្រឌិតបង្កើតរបស់បណ្ដាកវីអ្នកនិពន្ធតែងបង្កប់នៅលក្ខណៈទាំង8របស់ខ្លួនក្នុងនោះមានលក្ខណៈមនុស្សលក្ខណៈវណ្ណៈលក្ខណៈប្រជាជនលក្ខណៈបកលក្ខណៈប្រវត្តិលក្ខណៈជាតិនិងលក្ខណៈអន្តរជាតិអញ្ចឹងកន្លែងហ្នឹងគឺជាលំនាំបញ្ហាហើយដោយសារតែប្រធានគេនិយាយអំពីអសសិលដូច្នេះហើយការលើកឡើងទាក់ទងជាមួយនឹងលំនាំបញ្ហាគឺលើកឡើងទាក់ទងជាមួយនឹងអសសិលដូចគ្នាឥឡូវយើងមើលចំណូលបញ្ហានិយាយពាក់ព័ន្ធទៅនឹងលក្ខណៈជាតិបានធ្វើឲ្យអ្នកវិភាគក្នុងមជ្ឈដ្ឋានខ្លះបានលើកឡើងថាលក្ខណៈជាតិនេះអក្សរសិល្ប៍ខ្មែរចារឹកអត្តសញ្ញាណជាតិខ្មែរអញ្ចឹងចំណុចនេះគ្រាន់តែលើកប្រធានមកនិយាយឡើងវិញទេប៉ុន្តែយើងមានដាក់ពាក្យឬក៏ clear ភ្ជាប់សេចក្តីខ្លះមុននឹងដាក់ប្រយោគប្រធានមកវិញឥឡូវយើងមើលសំណួរនៅក្នុងចំណោទបញ្ហាតើលក្ខណៈជាតិនេះអក្សរសិល្ប៍ខ្មែរចារឹកអត្តសញ្ញាណជាតិខ្មែរយ៉ាងដូចម្តេចខ្លះចឹងសរុបមកមិញនឹងបាន3ចំណុចហើយនៅក្នុងសេចក្តីផ្ដើមនឹងមានលំនាំចំណូលហើយនឹងចំណោទបញ្ហាឥឡូវយើងចាប់ផ្ដើមចូលទៅទួសេចក្តីយើងមើលមកកលៈត្រឹមនេះសិនអញ្ចឹងជាទូទៅមួយកថាខណ្ឌដំបូងនៅក្នុងទួសេចក្តីនេះគឺយើងដោតសំខាន់ទៅលើរឿង3ទី1គឺឃ្លាភ្ជាប់សេចក្តីទី2ពន្យល់ពាក្យលំបាកឬក៏ពាក្យកន្លឹះហើយទី3គឺពន្យល់ន័យរបស់ប្រធានឥឡូវយើងមើលទាំងអស់គ្នាដើម្បីបានជាស្ពានឈានទៅដល់ការបកស្រាយចំណោទបញ្ហារបស់ប្រធានខាងលើឲ្យកាន់តែជាលក្ខណៈពិសដាប្រកបដោយខ្លឹមសារកាន់តែបានស៊ីជម្រៅមួយកម្រិតទ្វេឡើងទៀតនោះគេចាំបាច់ត្រូវតែយល់ជាមុនសិននៅអត្តន័យនៃពាក្យលក្ខណៈជាតិនៃអក្សរសិល្ប៍ចារឹកនិងអត្តសញ្ញាណជាតិខ្មែរអញ្ចឹងអាត្រឹមប៉ុណ្ណេះគឺជាឃ្លាភ្ជាប់សេចក្តីហើយ
ឥឡូវយើងមើលបន្តយើងមើលត្រឹមនេះគេចាប់ដើមបញ្យលពាក្យលំបាកពាក្យថាលក្ខណៈជាតិនេះអសរសិលគឺជាលក្ខណៈពិសេសរបស់ជាតិនីមួយនីមួយលេចធ្លោខុសពីជាតិដទៃដែលស្ដែងចេញតាមរយៈអសរសិលចំពោះពាក្យថាចារឹកនោះគឺការសរសេរចារកត់ត្រាបង្ហាញដោយឡែកពាក្យថាអត្តសញ្ញាណជាតិខ្មែរបានដល់សញ្ញាដែលគេធ្វើឲ្យស្គាល់ពីខ្មែរអញ្ចឹងនេះគឺកន្លែងពន្យល់ពាក្យគន្លឹះឬក៏ពាក្យលំបាកអញ្ចឹងកន្លែងនេះគឺជាកន្លែងពន្យល់នៃរបស់ប្រធានអញ្ចឹងកន្លែងពន្យល់នៃរបស់ប្រធានគេពន្យល់តិចទេមតិដែលវិភាគឃើញដោយប្រធានខាងលើមានអត្ថន័យចង់និយាយថាគេអាចស្គាល់ជាតិខ្មែរបានដោយរំពឹងមើលទៅក្នុងលក្ខណៈជាតិរបស់អសរសិលអញ្ចឹងនេះមានន័យថាយើងគ្រាន់តែបង្ហាញឲ្យឃើញថាតើប្រធាននឹងគេចង់ឲ្យយើងសរសេរអំពីអ្វីអញ្ចឹងមិញយើងបាន3ចំណុចហើយនៅក្នុងតួសេចក្តីគឺឃ្លាភ្ជាប់សេចក្តីបញ្យលពាក្យឬឃ្លាលំបាកឬក៏គន្លឹះហើយចុងក្រោយហ្នឹងកន្លែងនេះគឺបញ្យលនៃរបស់ប្រធានឥឡូវយើងចូលទៅដល់កន្លែងបកស្រាយខ្លឹមសាររបស់ប្រធានតែម្ដងឬថាកន្លែងបកស្រាយប្រធានតែម្ដងចាំមើលគេលើកជាគំនិតគ្រប់គ្រងនិងឧទាហរណ៍ដូចម្ដេចខ្លះឥឡូវយើងសិក្សាទាំងអស់គ្នាជាមួយនឹងការសិក្សាចលនាអសរសិលរួចមកហើយបានជាមូលហេតុដែលធ្វើឲ្យស្រតាប់យុវវ័យខ្មែរអ្នកសិក្សាផ្ដោតការយល់ឃើញរបស់ខ្លួនថាលក្ខណៈជាតិនេះអសរសិលខ្មែរចារឹកអត្តសញ្ញាណជាតិខ្មែរពិតដោយការលើកឡើងរបស់មតិខាងលើមែនគេអាចស្គាល់ជាតិខ្មែរបានជាប្រធ្យតាមរយៈលក្ខណៈជាតិខ្មែរដែលគេកត់ត្រាឃើញក្នុងរឿងរ៉ាវអសរសិលយ៉ាងណាមិញបើគេសិក្សារឿងភូមិតិរឆានគេនឹងបានស្គាល់ខ្មែរតាមរយៈជំនឿដែលជាទូទៅខ្មែរតែងតែជឿលើវត្ថុស័ក្តិសិទ្ធិមានទម្លាប់ក្នុងការបន់ស្រន់បួងសួងដូចនៅក្នុងរឿងភូមិតិរឆានគេឃើញថាពួកទេហានបារាំងដែលមានទេហានខ្លះជុះអាចរាករុះគ្រុនក្តៅញាក់ញួរគេថាដោយសារទេហានទាំងនោះមិនគោរពវត្ថុស័ក្តិសិទ្ធិដែលនៅថែរក្សាវិហារព្រះកែវមរកតតទៀតយើងបន្តពីធំនេះទៅស្ថិតនៅក្នុងទំឡប់បន់ស្រន់គេឃើញថាមាននារីខ្លះដែលមានសង្សារចុះកប៉ាល់ទៅច្បាំងនៅស្រុកបារាំងបានលួចទៅបន់ស្រន់ព្រះអង្គដងកើឲ្យបារមីព្រះអង្គទៅជួយកំពៀធានាថែរក្សាសង្សារឲ្យឆាប់មកស្រុកខ្មែរវិញក្នុងរឿងដដែលនេះគេឃើញមនុស្សខ្មែរមានជំនឿលើអភូតហេតុធម្មជាតិដូចបានបង្ហាញថាមានរន្ទះបាញ់ចែកដីព្រះវិហារព្រះកែវមរកតខាងត្បូងតាមជំនឿគេថាស្រុកនឹងកើតគ្រោះវឹកវរចលាចលឬកើតមានហេតុទុរភិក្ខដំណើររឿងបានបង្ហាញនៅជំនឿរបស់ខ្មែរនៅភូមិក្រាំងលាវស្រុករលាប្អៀខេត្តកំពង់ឆ្នាំងខណៈពេលដែលគេរត់ទៅពួននៅលើភ្នំតាបាំងអ្នកភូមិក្រាំងលាវបានយកដីនៅតាមក្រហែងថ្មមកបាចសាចលើក្បាលដើម្បីឲ្យព្រះធរណីជួយបិទបាំងកុំឲ្យបារាំងឃើញបើគេនិយាយពីលក្ខណៈជាតិខ្មែរនោះគេពំភ្លេចតល់តែសោះឡើយថាខ្មែរគឺជាប្រជាជាតិមួយដែលមានទម្លាប់ជាទំនៀមក្នុងការចូលចែចូវចូលស្ដីដណ្ដឹងដូចជាសុវណ្ណដែលជាពោះម៉ាយកូនមួយបានឲ្យមេបាចាស់ទុំចូលទៅស្ដីដណ្ដឹងនាងតំក្រមុំសៅកែមកជាគូដណ្ដឹងជាប្រពន្ធទី2របស់ខ្លួនប៉ុន្តែបើគេមើលមកក្នុងរឿងទុំទាវអញ្ចឹងមិញនេះគឺគេឧទាហរណ៍នៅក្នុងរឿងភូមិតិរឆានបាន2 3ចំណុចដែរឥឡូវនេះចូលដល់រឿងទុំទាវវិញម្ដងប៉ុន្តែបើគេមើលមកក្នុងរឿងទុំទាវនោះគេនឹងឃើញពីលក្ខណៈជាតិរបស់ខ្មែរនៅសម័យលង្វែកគឺមនុស្សខ្មែរមានទម្លាប់របស់ខ្លួនមួយ
គឺថាបើអ្នកមានកូនប្រុសគេទម្លាប់ឲ្យចូលសាងភ្នោះឥឡូវយើងអុសទៅក្រោមបន្តិចសិនពីត្រឹមនេះបន្តទៅទៀតបើបួសជាសាមណេរដូចនេនទុំនិងនេនពេជ្រគឺបួសដើម្បីសងគុណម្ដាយតែបើបួសជាភិក្ខុគឺបួសដើម្បីសងគុណឪពុកបើនិយាយពីរឿងជំនឿវិញគេឃើញថាខ្មែរនាសម័យលង្វែកនិយមជឿលើមន្តអាគមអូមអាមដូចជានាយទុំទៅស្មោតនៅផ្ទះម្ដាយទៀវបានដាក់មន្តសារិកាលិនថោងឲ្យពិរោះក្រអួនដើម្បីទាក់ទាញអ្នកស្ដាប់ឲ្យចេះតែចូលចិត្តស្ដាប់ដោយឡែកចំណែកអ្នកមានកូនស្រីដូចករណីម្ដាយទៀវតែងទម្លាប់ឲ្យកូនស្រីចូលមកលុបបើគេរំពឹងសម្លឹងមើលមកក្នុងវិស័យជំនឿគេឃើញមនុស្សសម័យលង្វែកនិយមជឿលើមន្តអាគមផងជឿលើការទស្សន៍ទាយផងដោយព្រះគ្រូចៅអធិការវត្តវិហារធំមុនពេលឲ្យទុំលាចាកសិក្ខាបទលោកគ្រូបានទាញក្តារទាញដីសមកគូវាលេខអតៈមើលចោកជាតារាសីជាមុនសិនឥឡូវយើងមើលត្រឹមនេះបន្តទៀតសិក្សាអំពីប្រពៃណីឃើញថាសង្គមខ្មែរសម័យលង្វែកមានប្រពៃណីជាក់លាក់របស់ខ្លួនដោយអនុវត្តតាមទស្សនៈនំមិនធំជាងនាលដែលមាតាបិតាដែលមានកូនប្រុសមិនផ្ដល់សិទ្ធិស្វ័យសម្រេចឲ្យកូនកូននោះទេគឺឪពុកម្ដាយជាអ្នកសម្រេចអ្វីៗគ្រប់យ៉ាងទំនៀមទម្លាប់នោះក៏ដូចជាសម័យបច្ចុប្បន្នដែរគឺកូនប្រុសត្រូវតែចូលខ្លួនទៅរៀបការនៅផ្ទះខាងកូនស្រីដោយករណីមិនងួនត្រូវរៀបការជាមួយនឹងនាងទាវនៅផ្ទះខាងស្រីចំពោះសាសនាវិញគេឃើញសង្គមខ្មែរសម័យលង្វែកផ្ដោតជំនឿលើព្រះពុទ្ធសាសនាទទួលឥទ្ធិពលពីមហាយានមានអ្នកបួសក្នុងសំណាក់ពុទ្ធសាសនានេះដែរអញ្ចឹងទួសេចក្តីមានតែប៉ុណ្្នឹងឯងអ្នកសរសេរគាត់បានលើកឡើងទាក់ទងជាមួយនឹងឧទាហរណ៍ចំនួន2រឿងគឺរឿងភូមិតេរឆានហើយនឹងរឿងទុំទាវគឺគាត់លើកយកតែចំណុចណាដែលទាក់ទងជាមួយនឹងលក្ខណៈជាតិតែប៉ុណ្ណោះឥឡូវយើងទៅមើលកន្លែងសរុបសេចក្តីនេះគឺកន្លែងសរុបសេចក្តីឥឡូវយើងមើលទាំងអស់គ្នាថាតើគេសរុបសេចក្តីដូចម្តេចខ្លះដូចនេះបើនិយាយឲ្យខ្លីក្នុងអត្ថន័យជាសរុបសេចក្តីមកឃើញថាតាមរយៈលក្ខណៈជាតិខ្មែរដែលកវីនិពន្ធបានកត់ត្រាក្នុងបណ្ដាអក្សរសិល្ប៍ខ្មែរនានាសុទ្ធសឹងតែជាសញ្ញាសម្គាល់ឲ្យគេស្គាល់មនុស្សខ្មែរបានដោយងាយអញ្ចឹងនៅក្នុងសរុបសេចក្តីនេះគេគ្រាន់តែសរុបនៅអ្វីដែលយើងបានបកស្រាយនៅក្នុងទួសេចក្តីអំបញ្ញមិញនេះហើយនៅក្នុងសរុបសេចក្តីនឹងយើងអត់និយាយច្រើនទេយើងនិយាយច្បិចតែបន្តិចសង្ខេបទៅលើអ្វីដែលយើងបានបកស្រាយទាំងគំនិតគំត្រូលហើយមានទាំងឧទាហរណ៍មិញថាតើយើងចង់និយាយអំពីអ្វីអញ្ចឹងក្នុងនឹងគេបង្ហាញតែបន្តិចៗអញ្ចឹងទេឥឡូវនេះយើងមើលសេចក្តីបញ្ចប់តែម្ដងចាំមើលគេបញ្ចប់សេចក្តីនឹងបង្ហាញទស្សនៈដូចម្ដេចខ្លះយោងតាមបណ្ដាហេតុផលដែលបានលើកបង្ហាញរួចហើយខាងលើអាចឲ្យយើងធ្វើការវិនិច្ឆ័យវាយតម្លៃទស្សនៈលើកឡើងរបស់ប្រធានថាពិតជាមានអត្ថន័យត្រឹមត្រូវសមស្របដែលយើងអាចទទួលបានដោយហេតុថាអក្សរសិល្ប៍ខ្មែរមានសារៈសំខាន់ដូចខាងលើទើបតម្រូវឲ្យយុវសិក្ខាកាមជនលើកស្ទួយវប្បធម៌អក្សរសាស្ត្រសីលធម៌ដូចជាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាយជាតិថ្កើងថ្កានអញ្ចឹងនេះគឺជាសេចក្តីបញ្ចប់ដែលគេធ្វើការវាយតម្លៃឲ្យផ្សារភ្ជាប់ជាមួយនឹងទស្សនៈផ្ទាល់ខ្លួនតែម្ដងហើយសូមបញ្ជាក់ថាតែងសេចក្តីមួយនេះគឺយើងដកស្រង់ចេញពីកំណែតែងសេចក្តីទេអញ្ចឹងយើងបានសិក្សារួចមកហើយទាក់ទងជាមួយនឹងសេចក្តីអធិប្បាយអំពីលក្ខណៈជាតិនៃអក្សរសិល្ប៍ខ្មែរចារឹកអត្តសញ្ញាណជាតិខ្មែរអញ្ចឹងសង្ឃឹមថាតាមរយៈឧទាហរណ៍មួយនឹងបងប្អូនអ្នកសិក្សាទាំងអស់ជាពិសេសបងប្អូនដែលសិក្សានៅថ្នាក់អនុវិទ្យាល័យនិងថ្នាក់វិទ្យាល័យអាចយល់បានកាន់តែច្រើនទាក់ទងជាមួយនឹងតែងសេចក្តីប្រធានបែបពន្យល់នេះ
ប្រសិនបើមានសំណួរឬមតិអីចង់លើកឡើងសូមបង្ហាញជាមតិឬសំណួរនោះនៅខាងក្រោមវីដេអូនេះចុះអញ្ចឹងវីដេអូនេះក៏ដល់ទីបញ្ចប់ហើយសូមអរព្រះគុណនិងអរគុណសម្រាប់ការទស្សនាយើងជួបគ្នានៅវីដេអូក្រោយទៀត